លោកីគឺតឹងមនុស្សតឹងដេឆានតឹងនរកតឹងប្រែតតឹងទេវតាប្អិនប្រព្រំទាំងអស់សិតតែលោកីក្នុងលោកីនឹងឋានសាងតែមួយគត់គឺឋានមនុស្សលោកក្រៅពីនោះសិតតែឋានសោយមានន័យថាអត់បានមូកម្មទុកអីទៀតទេពលីកម្មកម្មដែលមូទុកនៅឋានសាងនោះមូទុកដោយចេតនាចេតនាមនោទុច្ចរិតមនោសុច្ចរិតដល់ពេលទៅសោយវិញសោយនៅនរកនៅប្រែតនៅដេឆានទេវតាប្អិនប្រព្រំទៅប៉ុន្តែទាំងអស់ហ្នឹងទាំងមនុស្សលោកទាំងទេវតាប្អិនប្រព្រំដេឆាននរកប្រែតសុទ្ធតែលោកីយល់ទេប៉ុន្តែឋានសាងមានតែមួយគត់គឺឋានមនុស្សហ្នឹងមនុស្សគឺឋានសាងឋានមូកម្មទុកដោយចេតនាចេតនាមនោទុច្ចរិតមនោសុច្ចរិតបើកម្មវាប្រែថាអំពើមិនមែនជាខ្សែកម្លាំងវាអត់ដឹងមូកម្មទុកក៏មិនទេនឹងទៅសោយមិនទេគិតយល់ទេយើងធ្វើល្អអញ្ចេះយើងបានល្បន់អញ្ចេះយើងធ្វើល្អអញ្ចោះយើងបានបន់ចោះធ្វើក្រក់អញ្ចេះសោយបាបអញ្ចេះអញ្ចោះអីវាអត់ដឹងល្មិចទេក្នុងលោកីនេះគ្មានអ្វីដែលយើងគិតមិនយល់ទេគឺសុទ្ធតែមានហេតុផលសម្រាប់ឲ្យយើងគិតយល់ទាំងអស់ហើយសាសនាមានគិតយល់ដែរយើងធ្វើអញ្ចេះទៅយើងទៅសោយកម្មអញ្ចោះសោយល្មិចដំណើរវាដល់ពេលយើងយល់ពីកម្មកើតពីកលាបវលយើងដឹងថាយើងជាខ្សែកម្លាំងរួចប្រែជាដឹងនោះដល់ពេលអញ្ចឹងមកខ្សែម្នាក់នោះគុលមកជីវានៅជាប់កលាបចេតនាអ្នកណាអ្នកនោះឯអ្នកសោយយល់ទេអានោះបានយើងគិតយល់យើងគិតយល់ថាសាងល្មិចសោយល្មិចបានយល់អត់ក្នុងលោកនេះគ្មានទេជំនឿក្នុងលោកនេះគ្មានទេសិលសត្វតែហេតុផលទាំងអស់សិលវាអត់ហេតុផលសិលមុនអាគុំហោះហើរសិលទោះបីជាព្រំហោះហើរក៏មិនមែនសិលដែរតំណាកម្មដែលធ្វើឲ្យហោះហើរចង្កើតទេមិនមែនជាសិលជាមុនអាគុំទេហើយជំនឿក៏គ្មានដែរការគិតយល់ពីធម៌អស់សិលពតប្រមាសៈអស់ជំនឿនោះហ្នឹងថ្ងៃជំនឿណាធ្វើបន់ចេះបានចេះទីជំនឿហ្នឹងសិលពតប្រមាសៈហ្នឹងអាចជានាំធ្វើថ្ងៃហ្នឹងបុត្រវងនាំធ្វើថ្ងៃហ្នឹងសិលពតប្រមាសៈហ្នឹងឲ្យតែក្នុងជំនឿសាសនាគឺសិលពតប្រមាសៈទាំងអស់ហើយខ្ញុំនិយាយហើយនិយាយទៀតក្នុងលោកីយ៍នេះសត្វតែគិតហេតុផលយល់បានទាំងអស់បើយើងយល់មិនបានគឺមកពីយើងគ្មានសមត្ថភាពគិតទេរឿងកើតមកខ្វះហេតុផលគឺមិនមានទេយល់ទេអញ្ចឹងរឿងរបស់យើងដែលជាអ្នកយល់ធัวគឺរឿងសទ្ធាមិនមែនរឿងជឿទេកុំមកនិយាយរឿងជឿឬមិនជឿជាមួយអញជឿខំវាសនាជឿអីចេះចុះអានោះក្រុមហ្នឹងទេក្រុមអញគ្មានទេរឿងជឿយល់ទេ
អញមានសធានឹងគាត់ហ្នឹងពួកអញស្គាល់គាត់យូរហើយយល់ទេអញ្ចឹងអញមានសធាកន្លែងខ្លះគួសួរសួរកន្លែងដែលមិនគួសួរមិនសួរទេប៉ុន្តែក្នុងអារម្មណ៍យល់របស់យើងគឺសធាអត់មានជឿទេយល់ទេអញ្ចឹងក្នុងត្រៃភពហ្នឹងគឺលោកីទាំងអស់គឺក្នុងលោកីទាំងអស់ហ្នឹងសត្វតែអាចគិតយល់ហេតុផលបានទាំងអស់យល់ទេលោកីគឺគ្រប់ឋានកាត់មកពីកលាបវិលនៅឯឋានកដាលហ្នឹងនៅស្នូលផែនដីនោះកលាបនោះហើយវិលមកបង្កើតកម្មហើយកម្មបង្កើតធាតុហ្នឹងអញ្ចឹងមិនខ្ញុំថាច្រឡំដឹងហើយដឹងច្រឡំមុនបងកម្មហ្នឹងដល់ពេលហើយទៅវាច្រឡំដឹងហើយវាដឹងច្រឡំដែរវាដឹងថាមានលោកីហ្នឹងតាមពិតលោកីហ្នឹងទាំងនរៈទាំងប្រែទាំងនិសទាំងទេវតាហ្នឹងជាសាច់រឿងជាសាច់រឿងដោយគេប្រចាំងកុននៅលើផ្ទាំងកណាត់សជាសាច់រឿងដែលមានហ្វីលវាគឺកលាបៈយល់ទេហើយប្រចាំងកុនសាច់រឿងឲ្យហែងមើលលើផ្ទាំងកណាត់សវាមិនត្រូវមានម៉ាស៊ីនប្រចាំងកុនហ្វីលវាអើហ្វីលប្រចាំងរឿងលោកកែហ្នឹងគឺកលាបៈប្រពន្ធថាកម្មនោះកលាបៈវិលមកចេញកម្មកម្មនឹងបង្កើតរឿងលោកីហើយលោកីនឹងបង្កើតជាហ្គេមយល់ទេហ្គេមនឹងហ្គេមអីហ្គេមភ្ញាក់ហ្គេមក្បាលណាសក់អានឹងអត្តហេអត្តណោនេះថាភ្ញាក់អីភ្ញាក់ដឹងថានឹងហ្គេមទេមិនពិតទេយល់ទេអាណាភ្ញាក់តន់អានឹងរស់ផុតយថាកម្មអាណាមិនដឹងទេតាមយថាកម្មហើយយល់ទេយៈថាម៉េចកម្មធ្វើចុងទៅយល់ទេអ្នកធំអ្នកខ្លាំងអ្នកអីអីទាំងអស់អ្នកអត់យល់ធម៌នឹងសិតតែរស់តាមកម្មទេតាមសាច់រឿងតាមកម្មនឹងគឺតាមសាច់រឿងយល់ទេអ្នកឯងកើតមកត្រូវធ្វើតួអីធ្វើតួនាយករដ្ឋមន្ត្រីណាធ្វើតួអីធ្វើតួអីគឺមានទាំងអស់អាណាដឹងថាដឹងនឹងគឺគិតយល់ភ្ញាក់អត្តហេអត្តណោនេះថាក្បាលណាសក់ហ្នឹងអាណាភ្ញាក់មួយដឹងថាលោកីហ្នឹងជាហ្គេមទេរួចមួយយល់ទេអញ្ចឹងមិនខ្ញុំថាហ្គេមនេះជាហ្គេមភ្ញាក់យល់ទេភ្ញាក់គឺគិតយល់ដឹងតែគិតយល់គិតហេតុផលយល់យល់ទេរាល់ថ្ងៃមនុស្សយល់ថាលោកីហ្នឹងបាត់អត់ទេជាសាច់រឿងដោយលើផ្ទាំងកណាត់សជាសាច់រឿងហើយសាច់រឿងកែកើតដែរកែមិនកើតទេយល់ទេលោកកេងជាសាច់រឿងថាដល់ថ្ងៃណាត្រូវលិចទឹកលិចហ៎យល់ទេថ្ងៃណាប្របាទជ័យវរ្ម័នសោយនេះត្រូវអស់អំណាចត្រូវអស់ហើយឥឡូវគឺចឹងដែរយួនយកដីខ្មែរបានយ៉ាងម៉េចកោះត្រល់យ៉ាងម៉េចកោះតឡាតយ៉ាងម៉េចទាំងអស់សាច់រឿងលោកីដែលបញ្ចាំងឡើងដោយកលាបវិលយល់ទេកលាបវិលមកបង្កើតកម្មនោះអាកម្មនោះហីសច្ចានោះអានឹងរឿងពិតហ
សាច់រឿងពិតមានតកម្មនោះហើយជាការយល់សពរបស់វិញ្ញាណមកវាច្រឡំដឹងហើយដឹងច្រឡំទៅយល់ទេបង្កើតជាសាច់រឿងលោកីយ៍ទៅហើយហែងគិតមើលហែងគិតអារម្មណ៍យល់ហែងគិតមើលសាច់រឿងសាច់រឿងហែងកែកើតយល់ទេតួម្នាក់ម្នាក់មានតែភ្នាក់ទេរឿងចង់កែសាច់រឿងអត់បានទេអញ្ចឹងអាដាក់គោលដៅរួចប្រឹងសម្រេចគោលដៅឲ្យបានសម្រេចអានោះខុសទេដាក់គោលដៅហើយប្រឹងឲ្យបានសម្រេចទៅប៉ុន្តែសម្រេចមិនសម្រេចកម្មជាអ្នករៀបចំទេអាចំរាយអនិច្ចំយល់ទេហើយត្រូវយល់ពីអនិច្ចំហ្នឹងអនិច្ចំហ្នឹងមានន័យថាលោកីយ៍ហ្នឹងប្រែប្រួលលោកីយ៍ហ្នឹងសាច់រឿងហ្គេមហ្នឹងប្រែប្រួលផ្ទាំងកណ្ដាត់សគេប្រចាំងមកគុណវាមិនប្រែប្រួលយល់ទេវាប្រែមួយថ្ងៃទៅថ្ងៃហែងតួទាំងអស់បានត្រឹមតែធ្វើទេយល់ទេបានត្រឹមតែធ្វើទេប៉ុណ្ណឹងវាអត់ដូចហែងចង់ទេហែងយល់ថាធ្វើអីធ្វើនឹងទៅគិតដោយមโนសុចរិតអានឹងរួចខ្លួនយល់ទេដោយមโนទុច្ចរិតគឺមโนមានអញមโนទុច្ចរិតគឺមโนមានអញអានឹងមូអកុសលកម្មទៅសោយទៅថាលោកីយ៍នឹងគ្មានអីដែលត្រូវបានទេអត់មានអីដែលត្រូវបានទេសត្វតែមហាភូតរូបទេជាការយល់សពរបស់វិញ្ញាណទេយល់ទេយល់សពដឹងតាមទ្វារទាំង5របស់វិញ្ញាណទេវិញ្ញាណដឹងតាមទ្វារទាំង5ដឹងឧបទានយល់ទេច្រឡំថាខ្លួនឯងជាសត្វខោអាខោតកៈហែងគិតមើលហែងជាកម្លាំងសត្វកម្លាំងសត្វវាអាចមានខ្លួនជាកម្លាំងធាតុណាកម្លាំងសត្វហើយកម្លាំងធាតុមិនប៉ះគ្នាបានហែងច្រឡំទេយល់ទេហែងស៊ីបាយក្នុងអារម្មណ៍ហែងហែងបានស៊ីយល់ទេតែតាមពិតហែងគិតនឹងទ្វាខួរដឹងថាស៊ីទៅនៅលើសបកទេអានេះប៉ុន្តែវិញ្ញាណវាដឹងតាមរយៈពោះដឹងតាមរយៈដាតដឹងតាមរយៈអីនោះវាដឹងថាវាឆ្អែតប៉ុន្តែតាមពិតទៅនៅលើសបកទេអញនិយាយនេះគឺអញនិយាយការដឹងតាមទ្វាមโนយល់ទេទ្វាមโนគឺទ្វាគួរគិតហេតុផលឲ្យយល់នេះជាការដឹងរបស់វិញ្ញាណដែលប្រើទ្វាមโนយល់ទេរឿងពួកយើងអត់មានទេរឿងជឿឬមិនជឿនេះគឺក្រុមអ្នកយល់ធម៌អត់មានជឿឬមិនជឿទេព្រោះប្រភពដឹងនៃវិញ្ញាណរបស់យើងគឺវាភ្លឺស្ว่างប្រភពដឹងប្រភពដឹងរបស់គេធម្មតាគឺនៅនឹងទ្វាដឹងនៅនឹងទ្វាហើយគិតមើលតើភ្លឺស្ว่างរួចទេវាខុសការពិតអីនោះហើយខោការពិតហើយវាមានអារម្មណ៍ថាជាការពិតវាមានអារម្មណ៍ថាលោកីយ៍ជាការពិតទៅយល់ទេអាមិនពិតសោះហើយវាមានអារម្មណ៍ដឹងថាជាការពិតដល់អញ្ចឹងមានភ្លឺស្ว่างណាហើយយកទៅគិតនឹងខួរមើលប្រភពដឹងនៅនឹងទ្វាហើយឡើងទៅគិតនឹងខួរបើគិតពីរឿង
លោកីនឹងធ្វើម៉េចឲ្យបាននិយាយពីភ្លឺយល់ហើយវាច្រឡំមនុស្សវាវិញនោះថាលោកីមាននោះហើយបើវាគិតដើម្បីឲ្យបានលោកីទៀតទីភ្លឺសប្បាយណាស់ម៉ែនៅចកាអីនៅរោស៊ីនោះវិញសប្បាយណាស់យល់ហើយអារម្មណ៍ភ្លឺថ្លាបណ្ណៃរឿងភ្លឺស្វាងអត់ទេដល់ពេលយើងយល់ធោះអង្កលដុយដែលដោតឲ្យវិញ្ញាណដឹងជាអារម្មណ៍មកទៅដោតក្បាលមិនដោតទ្វាទេដល់ទៅដោតក្បាលមកប្រភពវាភ្លឺហ៎គិតហេតុផលយល់វាភ្លឺដល់អញ្ចឹងវាហូរមកដឹងនៅទ្វាវិញហើយប្រើឡានដោយប្រើម៉ូតូដោយអត់ពុលយល់ហើយភ្លឺភ្លឺក្នុងអារម្មណ៍ភ្លឺស្វាងភ្លឺនឹងភ្លឺស្វាងណាប្រើឡានប្រើម៉ូតូដោយគេតែប៉ិនចិត្តអត់ជាប់ជំពាក់ព្រោះភ្លឺស្វាងហើយដឹងថាលោកីនឹងជាការឆ្ពិនអារម្មណ៍ឆ្ពិនអារម្មណ៍ណានៅតាមទ្វាទេជាការលេងសៀកទេហែងគិតដឹងអត់ថាលោកីនឹងទទេបើហែងគិតមិនដឹងថាលោកីនឹងទទេទេមានន័យថាហែងចាញ់បោកសៀកហ៎ហ៎ចាញ់បោកសៀកអត់ដឹងថាសៀកគេលេងម៉េចហ៎ធន់ហ្នឹងគឺដំណើរលេងសៀកហ្នឹងឲ្យវិញ្ញាណប្រើទ្វារទាំង5ដើម្បីដឹងហ្នឹងតើវាដឹងរបៀបម៉េចបានលោកកៃហ្នឹងហែងមើលឃើញអញ្ចឹងហែងពណ៌ទៅតាមទ្វារទាំង5អញ្ចឹងយល់ទេវិញ្ញាណពណ៌តាមទ្វារទាំង5ថ្នាក់អារម្មណ៍គឺអញ្ចឹងសบายទេបើមិនដឹងថាគេលេងសៀកផងមិនសบายយល់ទេទោះបីដឹងថានឹងលេងសៀកក៏ដោយដូចតែមើលសៀករហស្សកម្មមកវាថាអានឹងលេងសៀកយល់ទេវាថាអានឹងអត់ពិតទេប៉ុន្តែវាអត់ដឹងថាគេលេងរបៀបម៉េចហ៎កាត់កគេកាត់របៀបម៉េចជិះម៉ូតូហោះឡានហោះអីអីហ្នឹងគេធ្វើម៉េចដល់ពេលយើងវាអត់ដឹងចុះយើងដឹងហើយថាស្វិនព្រែកលោកគេដឹងហើយថាមិនពិតប៉ុន្តែអត់យល់ដំណើរធម៌យល់ហ៎យល់គឺអារម្មណ៍គិតយល់គិតហេតុផលយល់បើអារម្មណ៍ដឹងហើយអារម្មណ៍ពលលោកគេដែរពលសិទ្ធដែរទិញសវត្តមើលដែរយល់ហ៎ទៅផ្ទះបាត់ហើយមិនមើលអីហើយពីណាមើលគឺថាឃើញគិតយល់ពីគេទៅគេថាមនុស្សឈួតយើងលេងសៀកអាយើងឃើញសៀកហ្នឹងវាឆ្ពិនផ្នែកយើងយល់ពីរបៀបឆ្ពិនផ្នែកហើយលែងល្អមើលហ៎អរិយសច្ចៈទី1ការពាល់ត្រូវថាជីវិតនឹងអត់បានការទេជាការពាល់ត្រូវរបស់វិញ្ញាណប្រើទ្វារទាំង5ទេដល់វិញ្ញាណគិតដឹងនឹងទ្វារខួរសៀកសុតមហាភូតរូបសុតយល់ហ៎មហាភូតរូបគេលែងសบายហ៎លែងសบายហើយចេះសរសើរប្រាប់គេថាកូនអើយក្នុងលោកីនឹងគ្មានអីដែលត្រូវបានទេគ្មានអីដែលត្រូវពុលទេកូនហើយកូនវាពុលម៉ែនឹងនិយាយអីទេលោកីមិនពិតទេខ្ញុំដឹងហើយមិនពិតទេងាប់ទៅតាទេហ្នឹងកើតមកយកអីមិនបានទេកើតមកពងកដោ3ហើយងាប់ទៅវិញពងកដោ3ច្រឡំទៀតច្រឡំក្នុងអារម្មណ៍យល់ច្រឡំថាកើតមកមានសបកមានខ្លួនយល់ទេតាមពិតអត់ដាក់ខ្លួននឹងទៀតយល់ទេក្នុងអារម្មណ៍យល់យើងថាកើតមកក្ដោ3ហ្នឹងគឺក្នុងអារម្មណ៍ក្នុងអារម្មណ៍យល់ថាមានខ្លួនមួយអានោះមានខ្លួនជាសត្វហើយ
អារម្មណ៍សត្វអត់បញ្ហាទេព្រោះក្តិចទៅវាឈឺអារម្មណ៍មានខ្លួនជាសត្វគឺអារម្មណ៍ច្រឡំមានខ្លួនជាសត្វតែមិនអាចគិតមើលហើយជាកម្លាំងសុទ្ធហើយអាចមានកម្លាំងធាតជារបស់ហើយណាហើយយកมันបានទេហើយកម្លាំងសុទ្ធណាហើយលូកដៃកាន់ដូចខ្មៅអញ្ចឹងណាលូកកាន់អីមិនបានទេហើយមិនក៏ហើយមានខ្លួនជាសត្វខ្លួនកម្លាំងធាតណាហើយហើយកម្លាំងសុទ្ធយល់ទេត្រូវគិតឲ្យយល់ក្នុងឲ្យដាច់សកាយតថៈក្នុងតតថៈនឹងមានសកាយមានកាយគិតហេតុផលកើតទេយល់ទេនេះជាដំណើរគិតហេតុផលដំណើរភ្នាក់របស់វិញ្ញាណយល់ទេអញ្ចឹងច្រឡំអារម្មណ៍ហើយដែលថាកើតមកក្តោប3ទៅវិញក្តោប3ទេយកអីមិនបានទេមិនចង់ទេមិនចង់ទេកើតមកអត់មានក្តោមកវាអត់ទាំងកើតផងយល់ទេតទេគិតឲ្យឃើញតទេបានហ្នឹងដឹងថាសៀកនឹងកលេងមិនដឹងថាសៀកកលេងមិនអាណាពលសៀកទីតាអរិយសច្ចៈទី1យល់ទេបើថាជីវិតជាទុកជីវិតជាទុកដោយអខ្យារៀបរាប់ទេអានោះដូចថាអញដឹងអីសៀកនឹងមិនមែនពិតទេឆ្ពិនផ្នែកទេបានទិញសម្បត្តិទៅមើលទៀតយល់ទេដល់ជារងថ្ងៃនោះដល់នេះកវនដូចបុត្រស្វងអីនោះថាប្រាថ្នានោះចិត្តប្រាថ្នានោះអារម្មណ៍ប្រាថ្នានោះហើយបើយើងយល់ធន់នឹងយើងដឹងតទេនោះគ្មានអ្វីដែលត្រូវប្រាថ្នាទេកូនអើយក្នុងលោកីហើយចង់ប្រាថ្នាជាតិក្រោយអីអីអីនោះភពហ៎ភវៈហ៎ភវៈតណ្ហាប្រាថ្នាប្រាថ្នាទៀតនោះយល់ទេលោកីនឹងគ្មានអីប្រាថ្នាទេកូនយល់ទេបើគិតយល់ទៅគ្មានអីប្រាថ្នាទេយល់ទេសំខាន់ជាងគេគឺការយល់ធន់នឹងហើយយល់ធន់ទៅវាលែងវិលវល់បើសិនណាជាវានៅមនុស្សសត្វហ្នឹងមានអីតែវាវិលវល់ទៅនរកទៅព្រះទានណាយល់ទេថ្នាក់ពណ៌ត្រូវក្តៅជាងងំយល់ទេបើវាងាប់ទៅកាត់មនុស្សងាប់ទៅកាត់មនុស្សទៀតអើសុបាយទៅបើវិលវល់ទៅនរកទៅព្រះទាននោះយល់ទេធំជាងគេបងប្អូនត្រូវគិតឲ្យយល់ពីផ្លូវអារម្មណ៍ខុសនិងផ្លូវអារម្មណ៍ត្រូវផ្លូវអារម្មណ៍ខុសហ្នឹងមានន័យថាប្រភពដែលវិញ្ញាណចាប់ផ្ដើមដឹងគឺវិញ្ញាណដឹងជាអារម្មណ៍នៅកន្លែងខុសយល់ទេអានោះឲ្យផ្លូវអារម្មណ៍ខុសប្រភពដឹងនៃវិញ្ញាណដឹងជាអារម្មណ៍ហើយវាងើបដឹងឡើងដឹងចំកន្លែងខុសវាដឹងខុសយល់ទេដល់ពេលវាហូរទៅហូរជាខ្សែកម្លាំងមហោដល់ហូរទៅតាមទ្វារទៅហូរពីបេះដូងហូរមកក្បាលមកប្រភពដឹងវាខុសប្រភពយល់ថាវាខុសហើយមច្ឆាតថេអីយល់ទេហើយគិតពីអារម្មណ៍មើលហើយគិតពីអារម្មណ៍បានតែយល់ន្តិញរស់សឹងឃើញន្តិញអារម្មណ៍ហ្នឹងហើយជាវិញ្ញាណពេលដេកលក់វិញ្ញាណហ្នឹងយល់ទេហើយដល់ពេលភ្ញាក់ឡើងអារម្មណ៍ហើយអាវិញ្ញាណនោះទៅជាអារម្មណ៍ហើយឃើញដឹងហ៎ហើយដេកលក់ហើយដឹងណាស់យល់ទេហ្នឹងអានោះវិញ្ញាណបើមិនមានវិញ្ញាណទេគេយកហាញទៅដុតចោលបាត់ហើយយល់ទេគេដឹងថាវានៅរស់មានន័យថាវានៅមានវិញ្ញាណប៉ុន្តែវាមិនទាន់ភ្ញាក់ទេវាមិនទាន់ដឹងជាអារម្មណ៍អារម្មណ៍ប៉ុណ្ណោះ
យល់ទេវិញ្ញាណភ្ញាក់ឡើងភ្ញាក់ជាអារម្មណ៍ភ្ញាក់ប៉ុន្តែវាភ្ញាក់ឡើងភ្ញាក់នឹងទ្វារនេះវាភ្ញាក់នឹងទ្វារទៅវាឃើញលោកីអូយប៉ិនសម័យវាឲ្យយល់ទេប្រភពដឹងរបស់វាដឹងកន្លែងខុសធ្វើឲ្យអារម្មណ៍នឹងដឹងច្រឡំតកៈយកទៅគិតទៅផ្លូវអារម្មណ៍ខុសគិតទៅបើបានអារម្មណ៍យល់គិតអត់បានអារម្មណ៍យល់គឺអត់យល់ចិត្តគេទេយល់ទេគេឲ្យរបស់ទៅវាអនរបស់អនរបស់ខុសហើយយល់ទេអននឹងចិត្តចិត្តគេទៅឲ្យមើលចិត្តគេទៅគេឲ្យនឹងគេលះបង់យ៉ាងម៉េចយ៉ាងម៉េចយើងឃើញអារបស់ហ្នឹងយើងយករបស់មកអាចិត្តនោះគិតយល់ចិត្តគ្នាត្រូវតកចិត្តយល់ចិត្តរបស់លោកដៃយករបស់មកណាត្រូវស្រឡាញ់គ្នាឲ្យគ្នាទៅប្រពន្ធអាដៃឲ្យផ្កាយគ្នាទៅហើយអាចិត្តនោះគិតគ្នាយល់ទៅអានោះត្រូវដល់ពេលវាខ្វែងគ្នាលោកដៃមកសម្លឹងសបុតរបស់មើលចិត្តគេអត់យល់ឡាប់អាយល់ទេវិញ្ញាណវង្វេងវង្វេងថាលោកកៃនឹងពិតអ្ហាយល់ទេអានឹងឡប់អ្ហាហើយគិតមើលគេថាអាមេរិកកាំងឆ្លាតណាស់គេចេះផលិតកុំព្យូទ័រផលិតមនុស្សយន្តគេដឹងគ្រឿងក្រៅអីចេះចុះដឹងគ្រឿងក្រៅម៉ែវាអីអ្ហាវាមិនគិតដោះខ្លួនវាផងអាណាឆ្លាតជាងឡើយយើងកុំព្យូទ័រខ្លួនយើងនេះជាកុំព្យូទ័រយើងគិតដោះខ្ទេចឲ្យអាមេរិកកាំងមកគិតដោះមើលអត់ចេះទេអញថាប្រើពាក្យវាទៅអត់ចេះទេមានន័យថាអត់យល់ទេអត់ចេះដោះទេអាណាចារ្យជាងយល់ទេហើយហែងស្មានថាអញមិនចេះធ្វើកុំព្យូទ័រធ្វើអីហ៎ប៉ិនអញគិតដោះទៅឃើញតែទេអញចាំបាច់ទៅរៀនកុំព្យូទ័ររបស់យកអីយល់ទេចាំបាច់ទៅរកឋានប្រច័នអីទៀតឈួតទេបើគិតទៅទៅទេណាគិតដោះទៅទៅទេអានោះនឹកឃើញថាដល់ពេលដោះខ្លួនឯងហើយមិនក៏មិនចេះឡើងឋានប្រច័នឡើងឋានប្រច័នអីទៀតមិនដឹងទៅទេហើយយល់ទេអញ្ចឹងអាណាឆ្លាតជាងឯងគិតមើលអញ្ចឹងມັນខ្មៅហើយអាកៀងនោះខ្មៅហើយអាកៀងមានន័យថាអវិលអាកៀងស្ពឺវាបដាងវាកៀងសច្ចេះវារកគិតរកអារម្មណ៍យល់អត់ឃើញឥឡូវឯងគិតមើលតើតកាមិនបានទេគឺថាគិតឲ្យជាសាលាគិតតកាគិតច្រឡំតកាមិនបានទេគ្រាន់តែហែងគិតថាកើតមកក្ដោបៃខុសក្នុងអារម្មណ៍យល់ទេគិតថាកើតមកក្ដោបៃទេចិត្តទៅវិញក្ដោបៃទេអត់មានអីយកទៅបានទេកើតមកក្ដោបៃទៅវិញក្ដោបៃអាហ្នឹងខុសទៀតក្នុងអារម្មណ៍យល់ហែងយល់ទេមានក្ដោហើយអត់ផងយល់ទេសកាយតតិចំតួឥឡូវហែងគិតចម្រៀងចម្រៀងចម្រៀងហែងលឺភ្លេងផងយល់ទេមិនលឺភ្លេងផងលឺចម្រៀងផងយល់ទេតាមពិតដល់ហែងយកទៅចូលក្នុងកុំព្យូទ័រមើលចម្រៀងមួយពីរហ៎ភ្លេងមួយពីរយល់ទេប៉ិនដល់ពេលដាក់ទន្ទឹមគ្នាទៅវាទៅទាំងអស់គ្នាទៅលឺភ្លេងផងលឺចម្រៀងផងត្រូវគ្នាយល់ទេតាមពិនមួយពីរម្នាក់
យល់ទេចម្រៀង2ភ្លេង2មកផ្លូវ2ហ្នឹងមកផ្លូវយល់ទេអារម្មណ៍ដឹងនឹងទ្វាអារម្មណ៍ដឹងនឹងទ្វាគឺអារម្មណ៍នៅមជ្ឈៀងវិញ្ញាណនៅមជ្ឈៀងយល់ទេហើយទ្វានៅកដាលហើយភាសានៅមជ្ឈៀងតើកិច្ចភាសានឹងទ្វានឹងមកវិញ្ញាណដឹងភាសានោះជាអារម្មណ៍យល់ទេប៉ុន្តែហែងគិតមើលវាដឹងប្រភពដឹងនឹងដឹងខុសការពិតហែងតែដឹងថានឹងពិតសប្បាយកជូលយល់ទេដឹងខុសការពិតអ្វីបាត់តែវិញ្ញាណវាដឹងជាអារម្មណ៍ហើយវាដឹងជាអារម្មណ៍មែននឹងទ្វានោះប៉ុន្តែដឹងខុសការពិតទេយល់ទេដល់ពេលវិញ្ញាណដឹងនឹងខួរដឹងជាអារម្មណ៍ទៀតណានឹងទ្វាខួរមែនទ្វាពណ៌ត្រូវទេទ្វាពណ៌ត្រូវគឺសាច់ខួរយល់ទេសាច់ខួរគឺទ្វាកាយដែរហើយយកមកជុលទៅចាក់លើខួរមិនឈឺអានឹងទ្វាកាយដែរទ្វាគិតយល់ឡោទ្វាមโนគិតយល់ឡោគិតបានសញ្ញាទេយល់ទេសញ្ញាមិនទាន់ដឹងណាវិញ្ញាណដឹងជាអារម្មណ៍យល់ទេនៅខណ្ឌទី3បានវិញ្ញាណដឹងសញ្ញានោះយល់ទេហើយសាច់រឿងដែរហែងដឹងហើយយកតាមទ្វាទៅសាច់រឿងជាភាសានោះដល់ពេលវេលាទៅមុខទៅមិនទៅជាសាច់រឿងមិនទៅជារឿងរាវកូនប្រពន្ធឆ្លោះគ្នាអីហែងគិតហែងយករឿងរាវទៅគិតខួរយល់ទេអារឿងរាវនោះមិនដឹងតាមទ្វាទាំង5ដឹងតាមទ្វាទាំង5ខុសការពិតដឹងលោកីដល់ដឹងលោកីហែងចង់យកទៅចូលក្នុងអារម្មណ៍យល់ចូលមិនបានក្នុងកម្លាំងសុនយល់ទេតកហែងមើលឃើញហ្នឹងល្អអត់ណាវារត់នៅពីខាងលើណែរត់នៅសាច់ខួរណែសាច់រឿងអស់យល់ទេហើយអាពីខាងក្រោមនោះកម្លាំងសុននោះប្រែជាដឹងអស់កម្លាំងសុនប្រែជាដឹងរត់ក្នុងក្រោមអាចម្រៀងរត់លើអាសាច់ភ្លេងរត់ក្នុងក្រោមយល់ទេដល់ពេលទៅងាប់ទៅអាក្រោមអត់ទៅលើទេយល់ទេហើយហែងគិតថាលោកកៃដែលហែងដឹងនោះដឹងជាធាតនេះហើយរត់ចូលកម្លាំងសុទ្ធដែលជាសច្ចៈមិនកើតខុសតកយល់ទេវារត់ខាងលើទេរត់នឹងសាច់ខួរទេអាងក្រមនោះរត់ដូចចម្រៀងអាចម្រៀងរត់ខាងលើអាសាច់ភ្លេងរត់ក្នុងក្រមយល់ទេដល់ពេលដាក់អន្ទឹមគ្នាទៅជាជ្រៀងហើយភ្លេងទៅអន្ទឹមគ្នាយល់ទេអាសាច់រឿងហើយយកភាសាតាមទ្វាទៅរត់នឹងខួររត់សាច់ខួរយល់ទេហើយអាកម្លាំងសុទ្ធនោះវិរុទ្ធតកអារម្មណ៍យល់តក1 2 1 2 0 1 0 1 0 1ពិតទៅមិនទៅទៅមិនទៅទៅមិនទៅយល់ទេតស៊ូគង់បានសម្រេចទៅមិនទៅទៅទេយល់ទេមិនទៅទេតស៊ូណាគង់បានសម្រេចទេយល់ទេតស៊ូមិនចេះតិចគ្នាហើយបានសម្រេចតែមួយរឿងពិតមិនចង់រឿងតកពិតរឿងត្រឹមត្រូវតស៊ូទៅដល់ពេលលទ្ធផលកម្មរៀបចំទេបើត្រូវយល់ទេដូចគេសួរអញថាគោលនយោបាយហ្នឹងយន្តការ8ចំណុចហ្នឹងហើយបោះឆ្នោត2-3អាណត្តិហើយមិនឈ្នះស្វាមីគុំដោ
អញថានឹងត្រូវតើបើគេមិនទាន់យល់ហើយមិនទាន់ឈ្នះផងយូរទៅដោមកទៀតបើវាត្រូវហើយយល់ហើយហើយបជាប្រវត្តិល្ងងអញ្ចឹងនោះហើយហែងទៅចង់បានសិលឹកឆ្នោតពីគាត់មកហាហើយចង់បានការគ្រប់គ្រងគាត់ហើយចង់បានការគ្រប់គ្រងពីមនុស្សនោះទៅហ៎យើងជាមេដឹកនាំណាយើងនាំគាត់មកយល់អាកន្លែងយើងយល់ត្រូវនេះអញថាអំណាចប្រមុខផ្ដុំធ្វើបំបាយចោលទៅហើយបើអានឹងគាត់មិនទាន់យល់ផងហើយដោមិនបើអានឹងត្រូវហើយយល់ហើយហើយការនងអញពយល់ហើយមិនចាប់អារម្មណ៍ទេប៉ុន្តែអញពយល់អញ្ចឹងនឹងតាកាយយល់ហើយផលនាយករដ្ឋមន្ត្រីក្នុងអារម្មណ៍យល់របស់អញរបស់វិញ្ញាណណាគឺថាបើយកមកដើម្បីខ្លួនឯងវាគ្មានតម្លៃក្នុងការយកនឹងយកមកធ្វើអីយកនាយករដ្ឋមន្ត្រីមកដើម្បីខ្លួនឯងអត្តាទេហីច្រឡំទេហីយល់ហើយវាអត់មានតម្លៃក្នុងការយកហ្មងណាដើម្បីខ្លួនឯងស៊ីបាយ3ពេលអត់ទាំងចង់រស់ផងចាក់ថ្នាំឲ្យងាប់តែមកទៅមិននឹងក្រោយគង់ងាប់ម្ដងដល់គ្នាទេនៅពីក្មេងរកវិធីងាប់ដល់ខ្លួនឯងបានដល់ពេលចាស់ទៅនៅលើក្រែអើយបាវាគ្មានតម្លៃអីទៅតស៊ូចង់ងាប់ចង់រស់ធ្វើនយោបាយនៅស្រុកណាច់ប្រមើផ្ដុំផងគ្រោះថ្នាក់ណាវាមានតម្លៃអីគ្រោះថ្នាក់ចង់ងាប់ចង់រស់ហើយដើម្បីខ្លួនឯងនេះខ្លួនឯងស៊ីបាយបាយពេលនេះវាអត់មានតម្លៃយល់ទេប៉ុន្តែអត្តាវាសាបញ្ញុលទេអារម្មណ៍វាចង់ធ្វើយូររ៉ាន់តែដើម្បីខ្លួនវានោះយល់ទេអញថាអត់មានតម្លៃអញថាចឹងហើយគិតមើលអញព្រមសារលោកឲ្យអត់ខុសគេតាំងពីយូរយល់ទេព្រោះអញគិតតកើតវាខុសមនុស្សគឺជារបស់មួយដែលមានវិញ្ញាណរបស់ដែលមានវិញ្ញាណបើរស់នៅដើម្បីរបស់នឹងត្រូវដែរតកៈរបស់មួយស្បែកជើងមួយរស់នៅដើម្បីតែស្បែកជើងត្រូវដែរដូចស្រីម្នាក់ពវុប្តីបានតាមចិត្តប្តីស្រឡាញ់ពវុបានតាមចិត្តវាថាវាលោយណាលោយហើយដកព្រលឹងមើលដកព្រលឹងចេញពីខ្លួនមើលឧបមាពុទ្ធថាឧបមាឧបមាដកព្រលឹងចេញពីខ្លួនមកទៅឈរពីចង្ងាយមើលមកមើលមកឃើញមីស្រីនោះពវក់ប្តីនោះណាឃើញប្តីថោកហ៎ឃើញនៅឃើញថោកហ៎ពុទ្ធថាឲ្យឧបមាទៅមិនដឹងឧបមាថាបើអញជាអ្នករត់ទៅមើលមកមកគ្រួសារអញវិញតើគឺឃើញមិនខ្មិចគឺឃើញថាប្តីនឹងលប់ហើយមីស្រីនោះពវក់ប្តីបានប្តីនឹងលប់តើហើយបើប្តីនឹងលប់មីងាយអោបអាលប់ហ្នឹងងាយល្អណាស់ដល់ពេលគិតទៅយល់ចង់ទៅមិនកើតទេមិនកើតទេប្តីតែអញពមុខបានលែងណាយល់ហ៎ហើយមិនក៏ទៅជាមានអារម្មណ៍ថាអទៅវិញអានោះដឹងត្រូវហ៎សមាធិហ៎សមាដឹងហ៎អត់ទេយល់ហ៎ហ្គេមនេះជាហ្គេមគិតរកការពិតណារកការដឹងត្រឹមត្រូវហ៎យល់ហ៎ដើម្បីរកការដឹងត្រឹមត្រូវបានលុះតាតែផ្លូវអារម្មណ៍ត្រូវព្រោះវិញ្ញាណវាដឹងជាអារម្មណ៍ទាល់តែប្រភពដឹងរបស់វិញ្ញាណជាអារម្មណ៍វាងើបដឹងទៅកន្លែងយល់ទេដឹងទៅប្រភពត្រូវដឹងនឹងខួរមុនយល់ទេក្នុងគឺកម្មក្រៅសធាតលោកីផលកម្មផលទៅ
យល់ហើយឥឡូវកម្មផលបនបាបពីណាណៃនោះហើយកាយមួយកាយមួយលាននោះយល់ហើយព្រមចុះមកកាយវិញមិនបើយ៉ាងយ៉ាងហ្នឹងយល់ហើយថាទឹកលិចលោកនោះមិនខុសទេប៉ុន្តែសម្រាប់គ្រួសារគេដែលប្រភពនៃការដឹងរបស់វិញ្ញាណជាអារម្មណ៍នោះវាដឹងខុសនោះគឺពួកវាមានតែជឿហើយមិនជឿទេអញជឿទេដឹងទឹកណាលិចលោកទេគ្រួសារអញគ្មានរឿងជឿឬមិនជឿទេយល់ហើយមានតែរឿងថាមានសទ្ធាឬអត់សទ្ធាអត់មានរឿងជឿឬមិនជឿទេរឿងជឿឬមិនជឿរឿងគ្រួសារឯងនោះហើយគ្រួសារលប់នោះហើយយល់ហើយអញមកនាំសัตว์ណាពីក្រមត្រង់ភ្លឹងទៅដល់សោទ្វារហ្មងមិនបាច់មកឋានពីឋានទេវតាជាន់ទី1ទី2ទេឡើងដេរិចហ្មងភ្លឹងទៅលើហ្មងបញ្ញានាំសัตว์ទៅលើយល់ហើយប៉ុន្តែអាប្រឆាំងអញក៏មុតក្បាលទៅក្រមត្រង់ភ្លឹងដែរភ្លុចទៅដល់អនុរូបបាត់ដាល់យល់ហើយមើលទេវតាមើលប្រឆាំងមួយពុទ្ធនរូបអើជ័យយោហើយចាំមើលអាណាប្រឆាំងមួយអញអាសង្ឃលេងអាសង្ឃអីសុនចុងបាំងភ្លុចបាំងភ្លុចយល់ហើយតកៈវាអញ្ចឹងហើយឯងងំត្រង់ទៅលើដល់ពេលប្រឆាំងមួយអាត្រង់ទៅលើត្រង់ក្រមដែរវាតកៈអញ្ចឹងយល់ហើយរឿងទឹកលិចលោកណាវាអត់ខុសទេក្មួយអត់ខុសទេហើយចិត្តដល់ហើយប្រយ័ត្នមែនតែនគឺខូបកណាតពូនហ្នឹងហើយប្រយ័ត្នមែនតែនហ្នឹងព្រោះអញគិតទៅវិញអញ្ចឹងអញគិតទៅហេតុផលអញហៅកូនអញថាទឹកលិចលោកយល់ទេដល់ពេលវាមកវាអត់មកកូនអញមកច្រើននឹងស្អីស្អីលិចនៅពេលនោះទី1មិនមែនកូនអញមកនៅពេញចការចការហ្នឹងអញធ្វើទុកឲ្យកូនអញនៅដល់ពេលអញហៅកូនអញមកយល់ទេទី1មិនមែនកូនអញទី2បើលិចនៅពេលនោះងាប់អស់ហើយអត់ទាន់យល់ធัวហើយមើលតាំងពីនោះមកដល់ឥឡូវជាង2ឆ្នាំហើយតើមកយល់ធัวចង់ងាប់ចង់រួមហើយអញប្រាប់ទៀតថាពេលនោះអញប្រាប់ទៀតអញថាមិនយល់ធัวទេងាប់ហ៎ហើយបើយល់ធัวវាត្រូវតែមានពេលវេលាគ្រប់គ្រាន់ឲ្យស្ដាប់អញ្ចឹងអញថាខូបកណើតហ្នឹងវាសំរុំហេតុផលអញហៅកូនមកជុំគ្នានោះយល់ទេអានោះបាត់កូនអញអង្កាលពីហៅទឹកលេងលងកូនអញមកពេញការវាមិនត្រូវហេតុផលទេយល់ទេវាព្រឹត្តិការត្រូវមានរឿងអីមួយមិនខានទេពេលអញបានឈានហ្នឹងហើយអញចិត្តដល់ភ័ង្កអញដឹងអាលីខ្លួនចិត្តដល់ភ័ង្កនោះហើយអញថាទឹកលេងលងនៅពេលខូបកណាត់ពូនហ្នឹងហើយយល់ទេដោប៉ូលហែងឃើញទេទឹកលេងលងនៅនគរខាងហ៎ប៉ុន្តែពិភពលោកតែមួយណាតែមួយឡើងដល់ព្រំដល់អីប៉ិនប្រព្រំទេវតានរោប្រែតែមួយឯងយល់ហើយមិនអាមេរិកកាំងផ្សេងឯងអឺរ៉ុបផ្សេងឯងហើយមើលលិចអាខាងសម្បើមណាឥឡូវលិចអាខាងសម្បើមប៉ិនកើកដាវាធ្វើមិនដឹងធ្វើឲ្យហែងកម្មវាប្រឆោតដល់ពេលអញថាទឹកលិចលោកនៅកើខាងអត់សូវលិចទេយល់ហើយប៉ុន្តែកោកដាលនោះគូខ្លាំងហ្មងធ្វើអឹមនេះមកកម្មវិរៀបចំណារៀបចំកឡុកចុងក្រោយបំផុតណាដើម្បីកុំឲ្យសัตว์ហ្នឹងវិញមានអារម្មណ៍ថាអ្នកមានបុណ្យអីចុះមកនគរខ្មែរខ្ញុំអត់ដឹងផងដល់ពេលនោះគឺកឡុកឲ្យហែងស្គាល់ខំវាសនា
ដល់ពេលទឹកលិចលោកមកកុំឲ្យអ្នកឯងថាអីខ្ញុំមិនបានដឹងអ្នកមានបុណ្យកើតក្នុងស្រុកខ្មែរអីទេអេកុំនិយាយអញ្ចឹងកម្មចូលមុខយល់ទេអញ្ចឹងបានថាពេលវេលាវាស័កសមណាស់ពេលខូបកណ្ដាលពូនឹងហើយវាត្រូវនឹងពូចិត្តដល់ភង្គៈផងពូដឹងក្នុងខ្លួនពូហើយពេលវេលាជួបជុំគ្រួសារនោះហើយជាពេលវេលាសមរម្យនឹងហៅកូនមកហើយលិចនឹងពេលនោះលិចនឹងកដោពលមិនលិចមកសសំសំដូចចលាញ់ទឹកឈួតនោះទេដោពលក្លាប់ផឹងហើយអើអណន់នោះអណិតអើយនោះអំណេះតទៅនៅតាមភូមិស្រុកអស់លាលុតអស់នោះហើយហើយនៅធ្វើអីនៅផ្ទះនឹងនៅធ្វើអីណៃគិតមើលលោកកៃនឹងគ្មានអីដែលត្រូវប្រាថ្នាទេកូនយល់ទេមកជួបជុំគ្នាមកកូនយល់ទេគឺថាអញថាតំណងតំណងពេលនោះហ្នឹងយល់ទេប៉ុន្តែសម្រាប់អ្នកផ្សេងទៀតណាគ្រាន់តែឮពាក្យអញនិយាយថាទឹកចិត្តលោកលោកអីហ្នឹងអូគេឲ្យអាចមិនជឿទេអើពូចហែងពូជឿឬមិនជឿចង់ហើយពូចអញគ្មានទេរឿងជឿឬមិនជឿរឿងមានសធាឬអត់យល់ទេហើយយល់ពីកម្មទៅយល់ពីអីទៅយល់ទេអានោះបានហែងដឹងនិយមកាលដល់ហែងយល់ធរហ្នឹងហែងដឹងថាអញជាណាគេហើយយល់ទេប្រពុតថាយល់ធរទៅឃើញតថាគតយល់ធរដែលអញពយល់នេះបានដឹងថាអញពីណាគេយល់ទេបើដឹងថាអញជាព្រំរសាលោកទៅហើយដែលហែងយល់ធរហ្នឹងតើព្រំរសាលោកចេះភូតទេឈួតទេយល់ទេតោះដល់ហើយ